ទស្សនជនជាទីមេត្រីនាថ្ងៃទី16ខែធ្នូឆ្នាំ2019រដ្ឋបាលរាជធានីភ្នំពេញបានចេញសេចក្តីណែនាំអំពីការផ្លាស់ប្តូរប្រព័ន្ធគ្រប់គ្រងនិងនីតិវិធីនៃការបង់ថ្លៃសេវាប្រមូលសំរាមក្រោយដកចេញពីវិក្កយបត្រអគ្គិសនីកម្ពុជារដ្ឋបាលរាជធានីភ្នំពេញនៅថ្ងៃទី16ខែធ្នូបានចេញសេចក្តីណែនាំស្តីពីការផ្លាស់ប្តូរប្រព័ន្ធគ្រប់គ្រងនិងនីតិវិធីនៃការបង់ថ្លៃសេវាប្រមូលសំរាមនិងសំណរឹងនៅរាជធានីភ្នំពេញក្នុងដំណាក់កាលអន្តរការក្នុងសេចក្តីណែនាំបានបញ្ជាក់ថាអនុលោមតាមបទបញ្ជារបស់សម្តេចតេជោនាយករដ្ឋមន្ត្រីនៃកម្ពុជារដ្ឋបាលរាជធានីភ្នំពេញបានបង្កើតរដ្ឋកោស្វ័យ័តគ្រប់គ្រងសំរាមនិងសំណរឹងរាជធានីភ្នំពេញដែលមានភារកិច្ចទទួលបន្ទុកលើការគ្រប់គ្រងការផ្តល់សេវាប្រមូលសំរាមនិងសំណរឹងការអនុវត្តប្រព័ន្ធគ្រប់គ្រងសំរាមនិងសំណរឹងនិងការប្រមូលចំណូលថ្លៃសេវាប្រមូលសំរាមនិងសំណរឹងដោយមិនដាក់ក្នុងវិក័យប័ត្រអគ្គិសនីទេរដ្ឋបាលរាជធានីភ្នំពេញបានឲ្យដឹងទៀតថាក្នុងអំឡុងពេលអន្តរការកាត់ចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2020រហូតដល់ពេលបង្កើតបាននឹងដាក់ឲ្យដំណើរការពេញលេញនៅប្រព័ន្ធគ្រប់គ្រងសំរាមនិងសំណរឹងថ្មីក្នុងពេលឆាប់ឆាប់ខាងមុខរាជរដ្ឋាភិបាលអនុញ្ញាតឲ្យក្រុមហ៊ុនសិនត្រីមានសិទ្ធិបន្តប្រតិបត្តិការសម្អាតប្រមូលនិងដឹកជញ្ជូនសម្រាប់នឹងសំណរឹងជាបណ្ដោះអាសន្នសិនប៉ុន្តែមិនមានសិទ្ធិក្នុងការប្រមូលថ្លៃសេវាសម្អាតប្រមូលនិងដឹកជញ្ជូនសម្រាប់នឹងសំណរឹងតទៅទៀតទេជាមួយគ្នានេះរដ្ឋបាលរាជធានីភ្នំពេញសូមរក្សាស្ថានភាពចំពោះតម្លៃសេវាបច្ចុប្បន្នជាបណ្ដោះអាសន្នសិននិងសូមប្រជាពលរដ្ឋប្រើប្រាស់អត្រាតម្លៃសេវាប្រមូលសម្រាប់នឹងសំណរឹងដែលបានបង់រួចហើយកាលពីខែតុលាឆ្នាំ2019ជាមូលដ្ឋានដើម្បីបន្តបង់ថ្លៃសេវាប្រមូលសម្រាប់នឹងសំណរឹងក្នុងអំឡុងពេលអន្តរការនេះដើម្បីទំនើបកម្មសេវាសាធារណៈនឹងសម្រួលដល់ការបង់ថ្លៃប្រើប្រាស់សេវាឲ្យបានគ្រប់ទីកន្លែងរដ្ឋបាលរាជធានីភ្នំពេញសម្រាប់ផ្អាកការចេញនិងចែកវិក័យប័ត្រប្រមូលថ្លៃសេវាសម្រាប់និងសំណរឹងជាក្រដាសដោយដែលធ្លាប់ភ្ជាប់ជាមួយវិក័យប័ត្រអគ្គិសនីឲ្យនឹងដាក់ឲ្យប្រើប្រាស់ប្រព័ន្ធបង់ទូទាត់តាមមធ្យោបាយអេឡិចត្រូនិកជំនួសវិញដូចខាងក្រោមចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2020តទៅអតិថិជនត្រូវបង់ថ្លៃសេវាប្រចាំខែចាប់ពីថ្ងៃទី1ដល់ថ្ងៃទី15នៃខែបន្ទាប់ឧទាហរណ៍សម្រាប់ថ្លៃសេវាប្រចាំខែមករាឆ្នាំ2020អតិថិជនត្រូវបង់ថ្លៃសេវាចាប់ពីថ្ងៃទី1ដល់ថ្ងៃទី15ខែកុម្ភៈតាមមធ្យោបាយប្រព័ន្ធទូទាត់អេឡិចត្រូនិកតាមទូរស័ព្ទដៃឬបញ្ចូលទូទាត់នៅធនាគារ Acelida ឬ eMoney លីហួរវៃលុយពីពេត្រូម៉ានីនិងដារ៉ាផេជាដើមអតិថិជនក៏អាចជ្រើសរើសបង់ថ្លៃសេវាសម្រាប់ច្រើនខែទុកជាមុនបានផងដែរដោយប្រព័ន្ធទូទាត់នឹងធ្វើការកាត់កងនិងបង្ហាញតុល្យទឹកប្រាក់នៅសល់ជាស្វ័យប្រវត្តិជារៀងរាល់ខែ